នៅក្នុងលោកយើងនេះមនុស្សសត្វទាំងឡាយធ្វើត្បិតមានលក្ខណៈខុសប្លែកគ្នាយ៉ាងណាក៏ដោយក៏នៅមានសភាវគតិមួយដូចគ្នានោះគឺការប្រាថ្នាចង់បានសេចក្តីសុខតើអ្វីគឺជាសេចក្តីសុខសេចក្តីសុខគឺជាដំណើរសុខស្ងប់ជាប្រក្រតីដោយគ្មានការបៀតបៀនពីគ្រឿងសៅហ្មងចិត្តតើសេចក្តីសុខកើតចេញពីកន្លែងណាសេចក្តីសុខកើតចេញពីក្នុងចិត្តរបស់យើងម្នាក់ម្នាក់តើអ្វីគឺជាឫសគល់នៃសេចក្តីសុខឫសគល់នៃសេចក្តីសុខគឺបញ្ញាតើអ្វីគឺជាបញ្ញាបញ្ញាគឺជាភាពត្រាឆ្វេងដែលនាំឲ្យយើងអាចមើលយល់ចក្រុសច្ចភាពនិងស្គាល់អំពីឫសគល់ឬរចនាសម្ព័ន្ធផ្គុំតតែងដែលនាំឲ្យមានដំណើរកើតនិងរលត់របស់ធម្មជាតិពោលគឺយល់ច្បាស់អំពីច្បាប់ហេតុផលនៅក្នុងសៀវភៅពន្លឺធម៌ព្រះពុទ្ធបានពន្យល់ថាបញ្ញាប្រែថាការដឹងច្បាស់បានដល់ការយល់ដឹងហេតុផលដឹងដោយទូទៅវិនិច្ឆ័យបានថាអ្វីពិតអ្វីមិនពិតអ្វីល្អអ្វីអាក្រក់អ្វីត្រូវអ្វីខុសអ្វីគួរអ្វីមិនគួរអ្វីជាគុណអ្វីជាទោសនិងអ្វីជាប្រយោជន៍អ្វីមិនជាប្រយោជន៍ជាដើមខ្ញុំសូមបើកវងកញ្ចក់បន្តិចនិយាយអំពីធម្មជាតិធម្មជាតិគឺជាអ្វីៗទាំងឡាយដែលកើតឡើងពីហេតុបច្ច័យទ្រទ្រង់តតែងជាធម្មតាស្របតាមច្បាប់ហេតុផលនៅក្នុងលោកយ៉ាងនេះតើមានអ្វីកើតឡើងដោយគ្មានហេតុបច្ច័យទ្រទ្រង់តតែងគឺគ្មានទេគ្រប់យ៉ាងគឺកើតឡើងសុទ្ធតែមានហេតុបច្ច័យទ្រទ្រង់តតែងជាការពិតរបស់វាគ្រាន់តែរឿងខ្លះយើងយល់ដល់ហេតុរឿងខ្លះយើងយល់មិនដល់ហេតុពិតរបស់វាដូច្នេះធម្មជាតិគឺជាអ្វីៗគ្រប់យ៉ាងមាននៅក្នុងលោកយ៉ាងនេះដែលយើងអាចប៉ះដឹងយល់ដោយវិញ្ញាណទាំង6របស់យើងឧទាហរណ៍ដូចជារូបប៉ះដោយចក្ខុវិញ្ញាណសំឡេងប៉ះដោយសោតវិញ្ញាណក្លិនប៉ះដោយឃានវិញ្ញាណរសជាតិប៉ះដោយជីវហាវិញ្ញាណផតពៈប៉ះដោយកាយវិញ្ញាណនិងធម្មរមប៉ះដោយមនោវិញ្ញាណតើហេតុអ្វីបានថាបញ្ញាគឺជាឫសគល់នៃសេចក្តីសុខនៅក្នុងជីវិតរស់នៅរបស់យើងប្រចាំថ្ងៃសំណួរភាគច្រើនដើម្បីយល់ដឹងហេតុផលអំពីរឿងរ៉ាវដែលកើតឡើងគឺថាតើមូលហេតុអ្វីតើមូលហេតុអ្វីហើយយើងក៏ទទួលបានចម្លើយតបវិញថាព្រោះថាព្រោះថាប្រសិនបើយើងយល់មិនច្បាស់អំពីឫសគល់នៃរឿងរ៉ាវនោះទេយើងនឹងមានអារម្មណ៍ថាមិនសុខចិត្តលុះនៅពេលយើងយល់ដឹងដើមហេតុជាឫសគល់របស់វាច្បាស់ហើយយើងក៏សុខស្ងប់ចិត្តតាមទ្រឹស្ដីក្នុងព្រះពុទ្ធសាសនាបានបង្ហាញថាអវិជ្ជាគឺជាដើមហេតុដំបូងបង្អស់នាំឲ្យសត្វលោកធ្លាក់ចូលក្នុងអន្លង់វិលវដ្តសង្សារដ៏ឈឺចាប់ចំណែកបញ្ញាគឺជាច្រកចេញរំដោះសត្វលោកឲ្យរួចផុតពីអន្លង់វិលវដ្តសង្សារដ៏ឈឺចាប់អវិជ្ជាគឺជាភាពខ្មៅងងឹតមានមោហៈធាតជាឫសគល់ចំណែកវិជ្ជាគឺជាពន្លឺឬភាពត្រាឆ្វេងមានបញ្ញាធាតជាឫសគល់ឧបមាថាបើយើងប្រៀបធៀបរវាងការធ្វើដំណើរក្នុងស្ថានភាពងងឹតនិងស្ថានភាពភ្លឺយើងនឹងឃើញថាការធ្វើដំណើរក្នុងស្ថានភាពភ្លឺផ្ដល់នូវអារម្មណ៍សន្តិភាពសុខស្ងប់ច្រើនជាងក្នុងស្ថានភាពងងឹតយើងងាកមកមើលពាក្យខ្មែរទាំងពីរនេះវិញគឺយល់ព្រមនិងស្មុគស្មាញពាក្យទាំងពីរនេះមានលក្ខណៈផ្ទុយគ្នា
ពាក្យយល់ព្រមប្រើសម្រាប់បង្ហាញអំពីការសុខចិត្តការព្រមទទួលដោយសន្តិភាពចំណែកពាក្យស្មុគស្មាញប្រើសម្រាប់បង្ហាញអំពីការមិនសុខចិត្តការមិនស្រឡះចិត្តភាពតប់ប្រមល់ច្របូកច្របល់ចិត្តគំនិតចិត្តសុខកើតពីសុខចិត្តសុខចិត្តកើតពីយល់ព្រមពោលគឺយល់ហើយទើបព្រមព្រមដោយការយល់នាំឲ្យកើតសុខចិត្តចំណែកព្រមដោយការមិនយល់នាំឲ្យកើតស្មុគស្មាញច្របូកច្របល់ចិត្តការបង្ខិតបង្ខំឲ្យព្រមដោយគ្មានការបញ្យល់មិនមែនជាមធ្យោបាយដ៏ល្អឆ្ពោះទៅកាន់សន្តិភាពពិតនោះទេបញ្ញាគឺជាកុសលធាតុយ៉ាងពិតប្រាកដដែលនាំឲ្យយើងធ្វើសកម្មភាពឆ្លើយតបប្រកបដោយភាពត្រឹមត្រូវក្នុងការបង្កើតសេចក្តីសុខពិតចេញពីខាងក្នុងចិត្តរបស់ខ្លួនឯងម្នាក់ៗដូច្នេះការខិតខំសិក្សារៀនសូត្រនិងការធ្វើពិសោធន៍រុករកសច្ចភាពបណ្ដុះបញ្ញាក្នុងចិត្តគឺជាឥរិយាបថដ៏ចាំបាច់បំផុតសម្រាប់យើងគ្រប់គ្នាក្នុងការរស់នៅប្រចាំថ្ងៃឆ្ពោះទៅកាន់សេចក្តីសុខស្ងប់ពិតប្រាកដ